ឧស្សាហ៍គឺជាទ្រព្យសម្បត្តិបុគ្គលដែលមានភាពឧស្សាហ៍នៅក្នុងខ្លួនគឺជាបុគ្គលមានទ្រព្យបើទោះជាគ្រានឹងបងជីវិតគេគ្មានទ្រព្យអ្វីសោះក៏ដោយតើបើគេឧស្សាហ៍ព្យាយាមហើយនោះអ្វីៗនឹងដោះតាមក្រោយគេជាបន្តបន្ទាប់ឧស្សាហ៍នាំឲ្យគេស្រឡាញ់ឧស្សាហ៍នាំឲ្យមានប្រយោជន៍ឧស្សាហ៍នាំឲ្យមានឱកាសឧស្សាហ៍នាំឲ្យមានការងារធ្វើ នឹងឧស្សាហ៍នាំឲ្យមានការងារជោគជ័យជាដើមបើគេមានទំលាប់ឧស្សាហ៍មនុស្សថោកទាបនឹងទៅជាថ្លៃថ្នូរបើគេមានទំលាប់ឧស្សាហ៍មនុស្សល្ងង់នឹងចេះបើគេមានទំលាប់ឧស្សាហ៍មនុស្សក្រនឹងខ្លាចទៅជាអ្នកមានបើសិនគេមានទ្រព្យទំលាប់ឧស្សាហ៍ភាពខ្ជិលច្រអូសគឺជារឹសគល់នៃភាពក្រីក្រថោកទាបក្នុងខ្លៅបំផុតនឹងតូចតាចបើសិនជាមិនចង់ឲ្យភាពអពមង្គលទាំងនេះកើតមានចំពោះខ្លួន ចូលរកខ្លួនចេញពីភាពខ្ជិលច្រអូសនិងប្រកាន់យកទម្លាប់នៃភាពឧស្សាហ៍វិញភាពឧស្សាហ៍គឺជាធនធាននៃទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនមនុស្សគ្រប់រូបបុគ្គលណាឧស្សាហ៍នោះភាពក្រីក្រមិនអាចចូលមកជ្រៀតជ្រែកបុគ្គលនោះបានឡើយភាពឧស្សាហ៍គឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតក្នុងខ្លួនមនុស្សពីព្រៀបដូចជាដុំមាសប៉ុនខ្លួនរបស់អ្នកដូច្នោះដែរ